បងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពណាស់បាទថ្ងៃនេះថ្ងៃសែនចូលឆ្នាំចិនថ្ងៃទី16ខែកុម្ភៈឆ្នាំ2026ខ្ញុំរៀបចំសែនដើម្បីថ្វាយដល់ទេវតាដើម្បីថ្វាយដល់ទស្សបរមីទាំងខ្មែរទាំងចិនដែលបានថែរក្សាខ្ញុំបកណាខ្ញុំលោកគ្រូមហាជុំក៏ដូចជាវត្ថុស័ក្តិសិទ្ធិទាំងអស់នៅក្នុងលោកសូមលោកមកទទួលនៅគ្រឿងដង្វាយដែលខ្ញុំរៀបចំសែនថ្វាយទាំងទេវតាចិនទេវតាខ្មែរទាំងទស្សបរមីវត្ថុស័ក្តិសិទ្ធិទាំងខ្មែរទាំងចិនថ្ងៃនេះពួកយើងនៅក្នុងប្រទេសកម្ពុជាយើងកូនកាត់អញ្ចឹងទេវតាចិនក៏មកថែរក្សាយើងទេវតាខ្មែរក៏មកថែរក្សាយើងអញ្ចឹងបងប្អូនបានឃើញអញ្ចឹងសូមបួងសួងណាបាទថ្ងៃនេះថ្ងៃដ៏ល្អប្រពៃខ្ញុំបកណាខ្ញុំលោកគ្រូមហាជុំសូមរៀបចំសែនថ្វាយដល់ទេវតាលើមេឃមេឃស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិសូមលើកដង្វាយនេះថ្វាយដល់ទេវតាទាំងអស់ដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ដល់បារមីវត្ថុស័ក្តិសិទ្ធិទាំងអស់នៅក្នុងប្រទេសកម្ពុជាទាំងទេវតាចិនទាំងទេវតាខ្មែរសូមលោកមកទទួលនៅគ្រឿងសំណែនសែបសោយនេះហើយសូមឲ្យខ្ញុំលោកគ្រូមហាជុំមានឫទ្ធិអំណាចដេកជះឈ្នះអស់មាសត្រូវហេងកកបមានលៀបមានសំណាងរោស៊ីមានបានឈ្នះអស់មាសត្រូវព្រមទាំងកូនសិស្សគុណលោកគ្រូមហាជុំទូទាំងប្រទេសកម្ពុជាទូទាំងពិភពលោកសូមឲ្យទទួលបាននូវលៀបជ័យសេចក្តីសុខសេចក្តីចម្រើនទីសក្ការៈទាំងអស់គ្នាសូមលោកមកទទួលហើយឲ្យពោកូនចៅលោកគ្រូមហាជុំរោស៊ីមានបានសូមមកទទួលណាបងប្អូនបាទសូមអញ្ជើញបងប្អូនដែលបានឃើញនៅវីដេអូនេះលើកដៃសំពះទាំងអស់គ្នាដើម្បីទទួលនៅអំណរសាទពោជ័យពីទេវតាឆ្នាំថ្មីឲ្យហេងហេងឲ្យមានលៀបមានសំណាងបាទហើយគ្រឿងដង្វាយបងប្អូនបានខ្ញុំរៀបចំមានទៀនមានធូបមានទឹកតែ5ពែងស្រា5ពែងបាយម្ហូបនំចំណីស្អីស្អីមានផ្កាមានភ្ញីដើម្បីគោរពថ្វាយដល់វត្ថុស័ក្តិសិទ្ធិទេវតាខ្មែរទេវតាចិនសូមលោកយាងមកបាទនេះគឺខ្ញុំសែនថ្វាយទេវតារាល់ឆ្នាំថ្វាយទេវតាផងថ្វាយវត្ថុស័ក្តិសិទ្ធិផងគ្រប់ព្រះអង្គទាំងអស់សូមលោកមកទទួលឲ្យលោកគ្រូមហាជុំព្រមទាំងសិស្សគុណរោស៊ីមានបានហេងហេងកកបរីកចម្រើនតិចតិជុំសុខសប្បាយបងប្អូនកូនក្មួយទាំងអស់គ្នាជាទីគោរពបងប្អូនកូនក្មួយទាំងអស់គ្នាជាទីស្រឡាញ់អ្នកដែលបានឃើញនៅវីដេអូនេះសូមលើកដៃឡើងប្រណម្យបួងសួងហើយសាទរថ្វាយចំពោះវត្ថុស័ក្តិសិទ្ធិទេវតានៅក្នុងទីអាស្រមលោកគ្រូមហាជុំទាំងអស់គ្នាសូមឲ្យហេងហេងសូមឲ្យកកបសូមឲ្យឆ្នាំថ្មីមានសុភមង្គលក្លាយទៅជាសេដ្ឋីរោស៊ីមានបានកកបខមមិនលេខ168លេខនាំលៀបនាំសំណាងឆ្នាំថ្មីហើយបន្តិចទៀតខ្ញុំនឹងនាំលោកអ្នកទៅរៀបចំកម្មវិធីសែនជីដូនជីតារបស់ខ្ញុំផ្ទាល់តែម្ដងសូមលោកអ្នកសុខសប្បាយទាំងអស់គ្នាហេងហេងទាំងអស់គ្នាជំរាបសួរលោកអ្នកទាំងអស់គ្នាជាទីគោរពណាស់ថ្ងៃនេះថ្ងៃទី16ខែកុម្ភៈឆ្នាំ2026ជាថ្ងៃសែនចូលឆ្នាំចិនលោកគ្រូមហាជុំបានរៀបចំសែនចូលឆ្នាំចិនដើម្បីឧទ្ទិសដូចជាការដឹងគុណដល់ជីដូនជីតាកុងម៉ាដែលបានបាក់បែកចែកឋានទៅទៅតាមប្រពៃណីទំនៀមទម្លាប់ដែលយើងបានធ្វើកន្លងមកបាទអញ្ចឹងដុតធូបបាទបងប្អូនបានឃើញណាអញ្ចឹងសូមលោកអ្នកតាមដាននៅសកម្មភាពសែនព្រេនរបស់លោកគ្រូមហាជុំទាំងអស់គ្នាបងប្អូនកូនក្មួយណាបាទជីដូនជីតាកុងម៉ាទាំងអស់ទេវតាថ្ងៃនេះថ្ងៃសែនកុងម៉ាថ្ងៃសែនចូលឆ្នាំចិនប្រពៃណីទំនៀមទម្លាប់ដូនតាលោករៀបចំសែនតាំងពីដើមតាំងពីនៅស្រុកចិនរហូតដល់នៅស្រុកខ្មែរខ្ញុំលោកគ្រូមហាជុំបានរៀបចំសែនព្រេនទៅតាមទំនៀមទម្លាប់ចឹងសូមគោរពអញ្ជើញជីដូនជីតាកុងម៉ាទាំងអស់ទាំងកុងម៉ាដែលបាក់បែកចែកឋាននៅស្រុកចិនទាំងកុងម៉ាដែលបាក់បែកចែកឋាននៅស្រុកខ្មែរព្រមទាំងឪពុកមាម្ដាយមីងសាច់សាលោហិតទាំងអស់ដែលជាប់ខ្សែស្រឡាយតកូលអឹងតកូលតាំងព្រមទាំងតកូលលីព្រមទាំងជីដូនជីតាញាតិកាទាំង7សន្តានទាំងអស់មិនថាដូនតាចិនដូនតាខ្មែរខ្សែស្រឡាយទាំងអស់សូមលោកមកទទួលខ្សែផ្សោយនៅគ្រឿងដង្វាយដែលកូនចៅបានសែនថ្វាយមានខ្សពគ្រប់នៅទីនេះហើយសែនខ្សែផ្សោយទទួលទានហើយហើយមានមាសប្រាក់ឆ្នាំនេះកូនចៅដុតជូនដល់ទៅ80000តម្លឹងដូនតាចង់ធ្វើអីទៀតក៏ធ្វើទៅហើយជួយឲ្យខ្ញុំលោកគ្រូមហាជុំក្រុមគ្រួសារឲ្យមានសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានត្រជាក់ត្រជុំសុខសប្បាយប្រាថ្នាកិច្ចការងារអីបានសម្រេចដូចក្តីបំណងប៉ងប្រាថ្នាឈ្នះមាសត្រូវហើយសូមឲ្យអ្នកដែលបានឃើញនៅវីដេអូនេះទទួលបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាហើយសូមទេវតាទាំងអស់ណាដែលថែរក្សានៅក្នុងគេហដ្ឋានខ្ញុំបកករណាអឹងប៉ោជាងហើយលោកគ្រូមហាជុំសូមឲ្យលោកមកទទួល បើកផ្លូវឲ្យជីដូនជីតាចូលមកណាបាទធូបធំ3សរសៃនេះយើងដុតនៅទេវតាគេហៅចិនហៅឡៅអៀចឹងឡៅអៀនៅខាងស្ដាំដៃគេមានតិចនេះបងប្អូនកូនក្មួយណាបាទបាទបន្ទាប់មកនេះកងម៉ាជីដូនជីតាទាំងអស់ណាទាំងសែអឹងសែតាំងសែលីណាតាំងដូនតានៅស្រុកខ្មែរស្រុកចិនដែលលោកបាទចែកឋានសូមលោកមកទទួលទាននៅហូបចុកឲ្យកូនចៅរស់ស៊ីមានបានសុខសប្បាយមានលៀបមានជ័យឆ្នាំថ្មីឲ្យកាក់កបឲ្យរីកចម្រើនទាំងអស់គ្នាសុខសប្បាយមានសពគ្រប់សម្បូរសប្បាយណាស់ឆ្នាំនេះហេងហេងហើយនេះកណ្ដាស់សែនគ្រូមហាជុំរៀបចំធំត្រូវតាមក្បួនតាមខ្នាតគ្រាន់តែមាសនឹង80000ដុល្លារបងប្អូនមួយដុំនេះ1000ដុល្លារចឹងសម្បូរសប្បាយណាស់លោកយកទៅចង់ធ្វើអីទិញអីភាសាអីក៏ភាសាថែមទៅហើយមហូបគឺមានតាមទំនៀមទម្លាប់ផ្លែឈើកត្រកមានគ្រឿងបំពងឆៃយ៉ឆាផ្សិតឆាពោតឆាមីឆាមីសួរឆាសណ្ដែកឆាសពគ្រប់សឡទឹកសឡជីឆៃចាប់ឆៃគ្រឿងសមុទ្រសាសែសត្វពីហណៈគ្រប់មុខបាយ5ចានទឹកតែស្អីអីសពគ្រប់នំឡើងនំពងទាស្អីស្អីសពគ្រប់ណាចឹងសូមឲ្យសុខសប្បាយទាំងអស់គ្នាហេងហេងទាំងអស់គ្នារស់ស៊ីមានបានទាំងអស់គ្នាអ្នកដែលបានឃើញវីដេអូនេះក៏ហេងទាំងអស់គ្នាខុងស៊ីហ្វាក់ឆាយស៊ីនៀនខោលឆ្នាំថ្មី2026ហេងហេងសុខសប្បាយពីថ្ងៃនេះតទៅមួយឆ្នាំពេញហេងទាំងអស់សុខសប្បាយទាំងអស់ណាបាទអរគុណ។